សហជីពនៅអ្នកសិទ្ធិមនុស្សទទួលអនុញ្ញាតថកក្រុងព្រំពេញជួយរដ្ឋដំណោះស្រាយបញ្ចប់វិវាទការងាររបស់កម្មករជាមួយបនលបៃណាកាវលជាជាងយកលេសលៀបពណ៌ការតវ៉ារបស់កម្មករមន្ត្រីសិទ្ធិមនុស្សបារម្ភថារដ្ឋាភិបាលចាប់បានតន្ត្រីតូចរួចត្រីធំឬលួចដីប្រៃលិចទឹករបស់រដ្ឋមន្ត្រីបពប្រឆាំងនៅអ្នកខ្លមើលមិនរំពឹងថាកម្ពុជាបានផលចំណេញពីកិច្ចប្រជុំគណៈកម្មការចម្រុះជាមួយវៀតណាម ក្រុមយុវជនរាប់សំណាក់បោះជំរំរយៈពេល3ថ្ងៃនៅក្នុងសហគមន៍ព្រៃឈើអូកកខេត្តក្រចេះដើម្បីចូលរួមការពារទន្លេមេគង្គព្រោះនៅព័ត៌មានផ្សេងៗមួយចំនួនទៀតបានជាបន្តទៅនេះខ្ញុំបានសនចារតថាសំជួនព័ត៌មានពុស្ដាសហជីពនៅអ្នកការពារសិទ្ធិមនុស្សហួចចិត្តដើមត្រីក្រសួងការងារផ្ញើសារចាប់ប្រកាន់ថាការតវ៉ារបស់ក្រុមបុគ្គលិកនៅក្រុមហ៊ុនកាស៊ីណូ ពួកគេទទួលអនុញ្ញាតធ្វើពាក់ព័ន្ធនឹងក្រុមហ៊ុនផ្ដល់ដំណោះស្រាយត្រឹមត្រូវដើម្បីបញ្ចប់ការតវ៉ានេះជាជាងគម្រាមកំហែងនិងចាប់ប្រកាន់កម្មករមិនសមហេតុផលតាមអំពើចិត្តការលើកឡើងនេះបន្ទាប់ពីរដ្ឋលេខាធិការក្រសួងការងារលោកហេងសួរបានសរសេរលើ Facebook ដោយចោទប្រកាន់ថាការតវ៉ារបស់ក្រុមបុគ្គលិកកម្មករនៅក្រុមហ៊ុនNagaworldមានការចូលរួមពីអនិច្ចជនស្ត្រីមានផ្ទៃពោះនិងស្ត្រីមានកូនខ្ចីគឺជាទម្រង់នៃបដិវត្តន៍ បាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះសហជីពនិងអ្នកសិទ្ធិមនុស្សអះអាងថាការតវ៉ារបស់ក្រុមបុគ្គលិកកម្មករនៃក្រុមហ៊ុន Nagaworld ដើម្បីទាមទារដំណោះស្រាយត្រឹមត្រូវពីភាគីពាក់ព័ន្ធជាពិសេសភាគីក្រុមហ៊ុនគឺពុំមានបំណងធ្វើបដិវត្តដោយការចោទប្រកាន់នោះឡើយប្រធានសហជីពទ្រទ្រង់សិទ្ធិការងារបុគ្គលិកកម្មករនៃក្រុមហ៊ុនកាស៊ីណូ Nagaworld កញ្ញាឈឹមស៊ីថោលើកឡើងថា កម្មករតវ៉ាទាមទារនៅពេលនេះគឺជាការឆ្លើយតបនឹងបង្ហាញទៅក្រុមហ៊ុននិងអាជ្ញាធរពាក់ព័ន្ធថាពួកគេកំពុងរងអយុត្តិធម៌ពួកគេជួបការលំបាកក្នុងជីវភាពរស់នៅដោយសារតែការបញ្ឈប់ពួកគេពីការងារនិងការទូទាត់ប្រាក់មិនបានត្រឹមត្រូវកញ្ញាបន្តថាពួកគេទាមទារដំណោះស្រាយមិនមែនតវ៉ាប្រឆាំងរដ្ឋាភិបាលទេស៊ីថោបញ្ជាក់ថាការចោទប្រកាន់ការលៀបពណ៌ទៅលើការតវ៉ារបស់ក្រុមកម្មករបានត្រឹមតែបន្ថែមការឈឺចាប់ ហើយមិនអាចបញ្ចប់ការតវ៉ារបស់ពួកគេបានឡើយយើងមិនមើលឃើញភាពជឿជាក់ហ្នឹងរឿងអយុត្តិធម៌កើតឡើងចំពោះពួកគាត់តែយើងព្យាយាមបកស្រាយនឹងរឿងហ្នឹងទៅជារឿងអីផ្សេងវិញណាវាអាក្រក់ខ្លាំងណាស់ហើយវាពិបាកទទួលយកបានណាក្នុងនាមយើងជាមន្ត្រីរបស់រាជរដ្ឋាភិបាលយើងនិយាយខ្លួនយើងថាយើងជាអ្នកបម្រើរាជណាប៉ុន្តែការនិយាយស្អីហិងការគិតរបស់យើងបើទោះបីឥឡូវមិនទាន់ឃើញមានសកម្មភាពមិនតែវាបង្ហាញពី ចេតនាអត់ល្អហើយវាអត់មានគុណធម៌វាអត់មានសីលធម៌អីសោះហ្មងណាមិនមានអ្នកណាម្នាក់គេចង់ឲ្យពួកគាត់នឹងមានបញ្ហាទេការចេញទាមទារទាមទាររបស់ពួកគាត់នេះគឺដោយសារគាត់ឈឺចាប់គាត់ចង់បានយុត្តិធម៌គាត់ចង់ឲ្យមានសហជីពនៅកន្លែងការងាររបស់គាត់ប៉ុន្តែមិនឃើញភាពឈឺចាប់របស់គាត់ទៅជាបកស្រាយទៅជារឿងអីផ្សេងខ្ញុំមែនទែនទៅបទពិសោធន៍នេះគឺយើងមើលឃើញច្បាស់ហ្មងថាតើយើងរស់នៅក្នុងសង្គមអីណាប៉ុន្តែ ตัวอย่างนะสมาชิกในนั้นบุคลิกในขนมครมหุ่นยมสดับตัวพวกคนนึกแต่มีนตักจิตคนนึกแต่มีนสดสดแต่ติดยุ่มท่าชีวิตสัมดัชนั่งดอกสายปัญหาพวกคนแต่ยังก่อตอนดังนะค่ะตาพวกเก้นั่งเชียร์ยิ้มเลียบปัวจนร้องครัวอ่อยเต้าจิตจนร้องครัวกระลึกนั่งปัญหาที่ยังอัดดังอัดมีนจุดนี้กันนับไปดอกสายปัญหาที่คือมีนแต่จุดนี้กันนับไปเลียบปัว ការលើកឡើងរបស់សហជីពនេះបន្ទាប់ពីរដ្ឋលេខាធិការក្រសួងការងារលោកហេងសួរបានសរសេរនៅលើ Facebook របស់លោកកាលពីថ្ងៃទី 19 ខែធ្នូថាការប្រាស្រ័យអនិច្ចជនឬស្ត្រីជាពិសេសស្ត្រីមានកូនខ្ចីឬស្ត្រីមានផ្ទៃពោះដើម្បីចូលរួមការតវ៉ាអ្វីមួយគឺជាតតិចមួយដែលមានសរសេរនៅក្នុងក្បួនរបស់អ្នករៀបចំចលនាបដិវត្តន៍ពណ៌នៅប្រទេសណាមួយអ្នករៀបចំផែនការតែងតែបន់ស្រន់ឲ្យមានគ្រោះថ្នាក់ដោយចៃដន្យណាមួយកើតឡើងទៅលើអនិច្ចជនឬលើស្ត្រី ដើម្បីទាក់ទាញសមាជិកនិងបញ្ឆេះកំហឹងមហាជនលោកហេងសួរដែលតាមរយៈសារបៃធ្លីកាលពីឆ្នាំ 2018 ធ្លាប់គម្រាមសម្លាប់ពលករខ្មែរពីប្រទេសជប៉ុននៅពេលណាដែលពួកគេត្រឡប់មកកម្ពុជាវិញនោះបានបន្តសរសេរទៀតថាតតិចនេះពួកគេប្រើប្រាស់នៅដើមឆ្នាំ 2020 និងឆ្នាំ 2010 ប៉ុន្តែចំពោះមុខតតិចនេះតែងតែត្រូវបានអាជ្ញាធរមានសមត្ថកិច្ចនៃប្រទេសនានាចាត់ការទៅលើមេខ្លោងនិងជនដៃដល់ ដែលអនុវត្តផែនការនេះបានទាន់ពេលក្រុមកម្មករនយោជិតក្រុមហ៊ុន Nagaworld បានធ្វើកោតកម្មពីថ្ងៃហើយដើម្បីទាមទារឲ្យថៅកែបនលបែងកាស៊ីណូនៅកណ្ដាលទីក្រុងភ្នំពេញមួយនេះគោរពសិទ្ធិការងារនិងទទួលយកបុគ្គលិកជាង 300 នាក់ឲ្យចូលធ្វើការដូចដើមវិញ
ចំនួនបាតុករកើនឡើងដល់ជាង 2,000 នាក់នៅក្នុងថ្ងៃកោតកម្មនៅថ្ងៃទី2ប៉ុន្តែអាជ្ញាធរបានដាក់រនាំងដែកអមដោយកម្លាំងសមត្ថកិច្ចចម្រុះរាប់រយនាក់ឈររារាំងក្រុមកម្មករមិនឲ្យធ្វើដំណើរទៅស្រែកតវ៉ានៅទីធ្លាសួនច្បារខាងមុខក្រុមហ៊ុនស្ត្រីមានផ្ទៃពោះស្ត្រីមានកូនខ្ចីព្រមទាំងកូនកូនរបស់ពួកគេជាច្រើននាក់បានចូលរួមកោតកម្មនេះបុគ្គលិកបម្រើការផ្នែកកាស៊ីណូម្នាក់ដែលបានចូលរួមកោតកម្មនេះលោកស្រីហៅម៉ាលីស្នើសុំរដ្ឋាភិបាលជួយអន្តរាគមន៍ទៅភៀកគីក្រុមហ៊ុនឲ្យទទួលយកបុគ្គលិកជាង300នាក់រួមនឹងថ្នាក់ដឹកនាំសហជីពចូលធ្វើការវិញព្រោះសហជីពអាចជួយដោះស្រាយបញ្ហាទូទៅឲ្យកម្មករជាមួយថៅកែនៅកន្លែងការងារបានខ្ញុំរួមទាំងកម្មកករហើយនយោជកទាំងអស់ហ្នឹងចង់ទៀមទាឲ្យប្រធានសហជីពនិងសកម្មជននិងបុគ្គលិកដែលមានឈ្មោះកាត់365នាក់ចូលធ្វើការវិញហើយនឹងឲ្យខាង ET ដែលគេហៅបុគ្គលិកកម្មសិក្សាហ្នឹងបងគឺចូលពេញសិទ្ធិវិញហើយនឹងឲ្យក្រុមហ៊ុនហ្នឹងគិតគូគុណលុយឲ្យបានត្រឹមត្រូវដោយបុគ្គលិកណាដែលគាត់បានមានឈ្មោះកាត់ដល់បងបាទតាមសហជីពក្នុងចំណោមអ្នកដែលត្រូវក្រុមហ៊ុនបញ្ឈប់ពីការងារនោះមានស្ត្រីមានផ្ទៃពោះប្រមាណ20នាក់តាកតងនឹងការធ្វើកោតកម្មនេះសាលារដ្ឋាភិបាលភ្នំពេញចេញលិខិតមួយជូនទៅថ្នាក់ដឹកនាំសហជីពកាលពីថ្ងៃទី18ខែធ្នូដោយចាត់ទុកសកម្មភាពនេះថាជាបាតុកម្មខុសច្បាប់ទៅវិញអភិបាលរដ្ឋាភិបាលភ្នំពេញលោកខួងស្រេងតម្រូវឲ្យខាងសហជីពបញ្ឈប់ការតវ៉ានេះជាបន្ទាន់ហើយត្រូវអនុវត្តតាមនីតិវិធីលោកខួងស្រេងប្រមានថានៅក្នុងករណីក្រុមសហជីពនៅតែបន្តធ្វើសកម្មភាពខុសច្បាប់នេះទៀតនោះពួកគេនឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់វិទ្យុអាស៊ីសេរីមិនអាចសុំការបកស្រាយបន្ថែមអំពីរឿងនេះពីអភិបាលរាជធានីភ្នំពេញលោកខួងស្រេងបានទេកាលពីថ្ងៃទី19ខែធ្នូដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលបើទោះជាយ៉ាងណាអង្គការសង្គមស៊ីវិលដែលធ្វើការងារផ្នែកសិទ្ធិមនុស្សនិងសិទ្ធិការងារយល់ផ្សេងពីនេះមន្ត្រីផ្នែកសិទ្ធិការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកខុនថារ៉ូប្រាប់វិទ្យុអាស៊ីសេរីថាអាជ្ញាធរត្រូវអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវផ្ដល់សិទ្ធិឲ្យកម្មករនិយោជិតទាំងឡាយរួមទាំងស្ត្រីមានផ្ទៃពោះផងបានធ្វើកោតកម្មទាមទារដំណោះស្រាយទៅតាមអ្វីដែលមានចែងនៅក្នុងច្បាប់លើសពីនេះលោកថាអាជ្ញាធរគួរបញ្ឈប់រាល់ការលាបពណ៌ពលរដ្ឋខ្លួនឯងនិងចេញមុខដោះស្រាយរឿងនេះដោយការចរចាដែលគិតគូរពីផលប្រយោជន៍របស់ក្រុមកម្មករសហជីពបងប្អូនកម្មករនិយោជិតចាប់ផ្ដើមរៀបចំនៅនីតិវិធីនៅក្នុងការជួលដំណឹងធ្វើកោតកម្មណានៅក្នុងការបោះឆ្នោតសម្ងាត់នៅក្នុងការធ្វើកោតកម្មមានការឯកភាពហើយទាំងអស់នឹងហើយគឺជានីតិវិធីដែលមានចែងនៅក្នុងច្បាប់ស្តីពីការងារដែលមានចែងនៅក្នុងច្បាប់ស្តីពីសហជីពហើយអានឹងក៏ជាលក្ខខណ្ឌមួយដែលមានការធានាដោយអនុសញ្ញាស្នូលរបស់អង្គការពលកម្មអន្តរជាតិតាក់ទងទៅនឹងសិទ្ធិផ្នែកអង្គការវិជាជីវៈផ្នែកសមាគមហ្នឹងឯងគឺសិទ្ធិនៅក្នុងការធ្វើកោតកម្មដោយសន្តិវិធីហ្នឹងឯងអញ្ចឹងគាត់បានបំពេញនៅនីតិវិធីត្រឹមត្រូវទៅតាមផ្លូវច្បាប់ហ្នឹងហើយកណ្ណាដែលគាត់បានបំពេញនីតិវិធីត្រឹមត្រូវទៅតាមផ្លូវច្បាប់ហ្នឹងហើយគាត់ត្រូវទទួលបាននៅបរិយាកាសនៃការការពារណាមួយដើម្បីគាត់អនុវត្តសិទ្ធិរបស់គាត់លោកខុនថារ៉ូបន្តថាអញ្ញាធមមិនគួររាប់បញ្ចូលកោតកម្មរបស់ក្រុមកម្មករនេះទៅក្នុងច្បាប់ស្តីពីការធ្វើបាតុកម្មដោយសន្តិវិធីឡើយព្រោះមានត្រា2នៃច្បាប់នេះចែងថារាល់ការប្រមូលផ្តុំគ្នាឬការដង្ហែក្បួនធ្វើបាតុកម្មដោយសន្តិវិធីនៅក្នុងប្រជាណាចក្រកម្ពុជាមិនត្រូវអនុវត្តចំពោះការប្រមូលផ្តុំគ្នានៅខាងក្នុងឬក៏ខាងក្រៅឯបរបងរោងចក្រឬសហគ្រាសឬស្ថាប័ននានាពាក់ព័ន្ធនឹងវិវាទការងារដែលត្រូវដាក់បញ្ចូលទៅក្នុងដែនអនុវត្តនៃច្បាប់ការងារការសម្ដែងធ្វើកោតកម្មរបស់បុគ្គលិកកម្មករក្រុមហ៊ុន Nagavel នៅពេលនេះធ្វើឡើងបន្ទាប់ពីពួកគេព្យាយាមស្វែងរកដំណោះស្រាយពីក្រសួងការងារអធិការកិច្ចការងារនិងក្រុមប្រឹក្សាអាជ្ញាកណ្ដាលគ្រប់នីតិវិធីអស់រយៈពេលជាង8ខែមកហើយប៉ុន្តែស្ថាប័នរដ្ឋទាំងនោះនៅតែមិនអាចដោះស្រាយវិវាទការងារនេះបានក្រុមកោតកម្មបញ្ជាក់ជំហរថាពួកគេនៅបន្តធ្វើកោតកម្មនេះតទៅទៀតលុះត្រាតែភាគីថៅកែព្រមទទួលយកបុគ្គលិកដែលនៅសេសសល់ជាង300នាក់ឲ្យចូលធ្វើការដូចដើមវិញនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington បានលើនាងជាទីមន្ត្រីមន្ត្រីសិទ្ធិមនុស្សបរំខ្លាយរដ្ឋាភិបាលចាប់បានតត្រីតូចនិងទុកឲ្យត្រីធំធំបន្តឬខ្លួនតទៅទៀតពាក់ព័ន្ធនឹងចំណាត់ការលើជនដែលរំលោភបំពានការបំផ្លាញព្រៃលិចទឹករបស់រនដែលមានទំហំរាប់សែនហិកតានៅតំបន់ជុំវិញបឹងទន្លេសាបបានពីរដ្ឋធានីវ៉ាស៊ីនតោនលោកមុនរ៉េតរីកាព័រមីនីមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត់ហុកលោកប៉ែនប៊ូណាក៏សម្គាល់ឃើញចំណាត់ការខ្លះដែររបស់រដ្ឋាភិបាលក្នុងពេលថ្មីថ្មីនេះទៅលើជនដែលបំពានសម្បត្តិរដ្ឋមួយចំនួនក៏ប៉ុន្តែលោកថានអ្នកដែលអាជ្ញាធរចាប់ខ្លួននិងកសាងសំណុំរឿងទៅតុលាការទាំងនោះសុទ្ធតែជាមន្ត្រីថ្នាក់ទាបតែប៉ុណ្ណោះ
Vì vậy, chúng ta có thể tập hợp những người bạn chỉ mà nước thoát là khả năng tổ chức bộ bộ thưa rể và trên đây tham viên khả thông thay viết nơi tế rồi hướng có màn vẽ bọn chẳng một sân chỉ cả chặp với tiên ta bỏ vào thảo mà hai chàn vẽ bọn con trời đại nòm mà dễ tới bọn đẹp khuôn mà một bàn này thông như kia và thầy một toàn tiền tổ mất là bây chỉ cũng rù một sân để chơi thưa đại thạc tôi lúc mà đi toàn là phiếp cam thầy thôn tới ngay sản phẩm xung cung mai dưới. ប្រតិកម្មរបស់មន្ត្រីអង្គការសង្គមស៊ីវិលរូបនេះធ្វើឡើងក្រោយសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី15ខែធ្នូបង្គាប់ឲ្យឃុំខ្លួនស្នងការរងខេត្តកំពង់ឆ្នាំងលោកសុំសជាតិនិងនាយការិយាល័យអន្តរាគមន៍នៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងលោកកែវណរុនដោយចោទប្រកាន់អ្នកទាំងពីរចំនួន3បទល្មើសរួមមានបំផ្លាញនិងកេរបំបាត់និងហុំព័ទ្ធការកាប់ព្រៃលិចទឹកនិងមិនប្រកាសទ្រព្យសម្បត្តិនិងបំណុលពាក់ព័ន្
ថាបានកាប់ទន្ទ្រានដីព្រៃលិចទឹកទំហំជាង 2,000 ហិកតានិងអះអាងថាជនទាំងនោះបានយល់ព្រមធ្វើលិខិតប្រគល់ដីដែលខ្លួនបានកាន់កាប់ជូនរដ្ឋវិញដោយឥតលក្ខខណ្ឌអ្នកទាំងនោះរួមមានលោកសុំសុជាតិមានដី675ហិកតានិងលោកកៅណរុនមានដី32ហិកតានិងមេបញ្ជាការសឹករងស្រុកកំពង់លែងលោកយឹមសរ៉ាត់មានដី60ហិកតានិងប្រជាពលរដ្ឋផ្សេងទៀតបន្ថែមលើឈ្មោះមន្ត្រីទាំងនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី28ខែវិច្ឆិកាបានលើកឡើងចំឈ្មោះអតីតអភិបាលខេត្តកំពង់ឆ្នាំងលោកឈួរច័ន្ទឌឿនដែលលោកថាបានទន្ទ្រានដីព្រៃលិចទឹកនៅតំបន់បឹងទន្លេសាបនៅក្នុងខេត្តកំពង់ឆ្នាំងជាង 2,000 ហិកតាដើម្បីយកមកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនដូច្នេះខ្ញុំមិនខ្វល់ថាវាជាដីរបស់អតីតអភិបាលខេត្តតែបច្ចុប្បន្នជាអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃទេទោះបីឆ្នាំណាក៏ដោយត្រូវតែប្រមូលយកដីនេះមកវិញទាំងអស់ក៏ប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់ឃើញមានចំណាត់ការណាមួយលើអតីតអភិបាលខេត្តរូបនេះនិងមន្ត្រីក្រាក់ក្រាក់ដីទៀតនៅឡើយទេមន្ត្រីរដ្ឋាភិបាលទទួលស្គាល់ថាដីព្រៃលិចទឹកដែលជាសម្បត្តិរដ្ឋនៅជុំវិញបឹងទន្លេសាបនេះរងការរំលោភទន្ទ្រានពីមន្ត្រីនិងអ្នកមានអំណាចមិនមែនរាប់ពាន់ហិកតានោះទេគឺរាប់ម៉ឺនរហូតដល់សែនហិកតាឯណោះប្រធានរាជបណ្ឌិតសភាលោកសុកទូចថ្លែងនៅក្នុងពិធីបិទសន្និសីទអន្តរជាតិប្រចាំឆ្នាំលើកទី16ស្ដីពីបរិបទថ្មីនៃទំនាក់ទំនងអាស៊ាននិងសាធារណរដ្ឋកូរ៉េកាលពីថ្ងៃទី16ខែធ្នូថាដីរដ្ឋត្រូវគេកាន់កាប់ខុសច្បាប់ជុំវិញបឹងទន្លេសាបគ្រាន់តែខេត្តកំពង់ធំមួយអស់10ម៉ឺនជាងហិកតាតែឆ្លោយតែ3,000ទេខ្ញុំទុកអត់បានខ្ញុំស្គាល់ម្ចាស់ភាគច្រើនហើយណាសៀមរាបក៏ដូចគ្នាដែរគឺខ្ញុំដឹងសូនីគមប្រមាណព្រំប្រទល់រវាងសរិសុភ័ណ្ឌប្រមាណជាមួយនឹងខេត្តសៀមរាបមិនមែន2,000ទេរាប់ម៉ឺនបើប្រៀបធៀបទំហំនៃការរំលោភនិងចំណាត់ការរបស់រដ្ឋាភិបាលគឺនៅមានភាពតិចតួចស្រួចស្ដាងខ្លាំងមន្ត្រីអង្គការសង្គមស៊ីវិលថាបញ្ហាទន្ទ្រានដីព្រៃលិចទឹកដែលជាសម្បត្តិរបស់រដ្ឋនេះបានคล้ายជាជំងឺរ៉ាំរ៉ៃនឹងដុះស្លែយូរទៅហើយទើបតែចិត្តរដូវកាលបោះឆ្នោតទើបរដ្ឋាភិបាលຈັດការខ្លះហើយຈັດការតែអ្នកតូចតាចតែប៉ុណ្ណោះខ្ញុំបាទមួងណារ៉េតវុទ្ធុអាស៊ីសេរីប្រធានាទី Washington បានលើនាងជាទីមេត្រីក្រុមយុវជនជាច្រើនអ្នកបានរៀបចំកម្មវិធីបោះជំរំរយៈពេល3ថ្ងៃនៅក្នុងសហគមន៍ព្រៃឈើអូកកខេត្តក្រចេះក្នុងគោលបំណងចូលរួមការពារទន្លេមេគង្គពួកក៏បារម្ភចំពោះបញ្ហាប្រឈមនានារបស់ទន្លេមេគង្គហើយស្នើឲ្យយុវជននិងភាគីពាក់ព័ន្ធចូលរួមការពារទន្លេដ៏សំខាន់មួយនេះរបស់កម្ពុជាបានពីរដ្ឋធានីវ៉ាស៊ីនតោនលោកជីវតារាយការណ៍ព័ត៌មាននេះសមាគមបណ្ដាញយុវជនកម្ពុជាបានរៀបចំកម្មវិធីបោះជំរំយុវជនស្ដីពីការចូលរួមរបស់យុវជនក្នុងការការពារទន្លេមេគង្គរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី15ដល់ថ្ងៃទី18ខែធ្នូនៅសហគមន៍ព្រៃឈើអូកស្ថិតនៅភូមិអូកឃុំអូក្រៀងស្រុកសំបូរខេត្តក្រចេះកម្មវិធីនេះមានការចូលរួមពីយុវជន30នាក់ដោយមានសមាជិកមកពីក្រមចលនាមេដាធម្មជាតិសហគមន៍ការពារព្រៃឈើទាំង6ក្នុងស្រុកសំបូរនិស្សិតមកពីរាជធានីភ្នំពេញនិងជនជាតិដើមភាគតិចនៅបណ្ដាខេត្តមួយចំនួនប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាយុវជនកម្ពុជាលោកហេងកំហុងអះអាងថាកម្មវិធីបោះជំរំនេះធ្វើឡើងដើម្បីផ្សារភ្ជាប់ទំនាក់ទំនងគ្នារវាងយុវជននិងអ្នកដឹកនាំយុវជនឲ្យបានសិក្សាស្រាវជ្រាវបន្ថែមទៀតពីសារៈសំខាន់របស់ទន្លេមេគង្គលោកបន្តថានេះជាលើកទី2ហើយនៃកម្មវិធីបោះជំរំនេះបន្ទាប់ពីធ្វើលើកទី1នៅឆ្នាំ2019ហើយបណ្ដាញសមាគមយុវជនកម្ពុជាក្រុងនឹងធ្វើជាបន្តបន្ទាប់នៅពេលខាងមុខទន្ទឹមនឹងនោះ
លោកក៏បានលើកយកនៅសារៈសំខាន់និងបញ្ហាប្រឈមរបស់ទន្លេមេគង្គនាពេលបច្ចុប្បន្នមកពិភាក្សាផងដែរទន្លេមេគង្គគឺជាផ្នែកមួយនៃប្រព័ន្ធរាជសាររបស់ប្រទេសកម្ពុជាជាផ្នែកមួយយ៉ាងសំខាន់ណាស់ក្នុងការផ្ដល់នៅទឹកសម្រាប់ស្រោចស្រពនិងជាចរន្តទឹកដែលមានចំណេញដំណងជាមួយនឹងទន្លេសាបដែលជាទន្លេនិងជាជំរកត្រីដ៏ធំរបស់ប្រទេសកម្ពុជាបើមិនជាមានយុវជនតិចតួចណាស់បានដឹងពីទន្លេនេះហើយជាពិសេសបើយុវជនមិនបានធ្វើការសិក្សាស្រាវជ្រាវបន្ថែមអំពីទន្លេមេគង្គនិងទួលនីតិរបស់ទន្លេមេគង្គទេប្រហែលជាធ្វើឲ្យក្រុមមួយឬក៏ក្រុមអ្នកដែលជាឱកាសអំពីការបំពេញបំលែងដងទន្លេនឹងអាចមានឱកាសកាន់តែច្រើនលោកហេងកំហុងក៏បានស្នើឲ្យបណ្ដាប្រទេសដែលមានព្រំប្រទល់ជាប់ទន្លេនេះពិសេសប្រទេសចិននិងប្រទេសឡាវបញ្ឈប់នៅគម្រោងកសាងទំនប់វារីអគ្គិសនីដែលអាចផ្ដល់ផលប៉ះពាល់ធ្ងន់ធ្ងរដល់ប្រព័ន្ធជីវៈចម្រុះក្នុងទន្លេមេគង្គទន្ទឹមនឹងនោះលោកក៏ស្នើឲ្យក្រសួងពាក់ព័ន្ធធ្វើការទប់ស្កាត់បទល្មើសនេសាទខុសច្បាប់និងបញ្ហាបូមខ្សាច់ដែលធ្វើឲ្យប៉ះពាល់ដល់ជំរកធម្មជាតិដ៏សម្បូរបែបនេះអាស៊ីសេរីមិនអាចតាក់ទងសុំការបំភ្លឺពីរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងធនធានទឹកលោកច័ន្ទយុធានិងប្រធាននាយកដ្ឋានជលសាស្ត្រនិងការងារទន្លេលោកយិនសាវុតបានទេនៅថ្ងៃទី19ធ្នូដោយទូរស័ព្ទចូលមិនមានអ្នកទទួលយុវជនមេដាធម្មជាតិវ័យ20ឆ្នាំមួយរូបគឺកញ្ញាភូនកែវរស្មីដែលបានចូលរួមក្នុងកម្មវិធីបោះជំរំយុវជនប្រាប់អាស៊ីសេរីថាទន្លេមេគង្គមានសារៈសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋកម្ពុជាដោយសារវាជាផ្លូវទឹកសម្រាប់ធ្វើនាវាចរក្នុងវិស័យពាណិជ្ជកម្មនាំមកនៅដីល្បាប់ក្នុងវិស័យកសិកម្មពិសេសមានមច្ឆាជាតិរាប់ពាន់ប្រភេទមានរុក្ខជាតិជាង 20,000 ប្រភេទពពួកថនិកសត្វជាង 400 ប្រភេទពពួកសត្វល្មូនប្រមាណ 800 ប្រភេទនិងពពួកបក្សីជាង 1,000 ប្រភេទដែលជាតំបន់ទេសចរនិងអភិរក្សដ៏សំខាន់របស់ប្រទេសកម្ពុជាយើងក៏ស្នើសូមឲ្យយុវជនក៏ដូចជាប្រជាពលរដ្ឋទាំងអស់ចូលរួមខ្វាយខ្វល់ពាក់ព័ន្ធមួយរឿងទន្លេមេគង្គក៏ដូចជាគណៈកម្មការទន្លេមេគង្គនឹងសូមឲ្យមានវិធានការណាមួយបើសិនជាមើលឃើញទៅថាមានការអភិវឌ្ឍណាមួយដែលវាមិនបង្កផលចំណេញច្រើនលើសពីអ្វីដែលយើងខាតនឹងអាចថាយើងស្នើសូមឲ្យលោកគម្រោងឬក៏ផ្អាកគម្រោងដើម្បីសិក្សាពីផលប៉ះពាល់ហើយលើកអាចផលប៉ះពាល់នឹងយកមកជជែកគ្នារវាងសហគមន៍ផ្ទាល់ដែលគាត់រស់នៅនឹងដើម្បីរកដំណោះស្រាយណាមួយដែលល្អសម្រាប់ទាំងអស់គ្នាដោយឡែកយុវជនមួយរូបទៀតលោកជើវពុទ្ធីប្រាប់អាស៊ីសេរីថាលោកទទួលបានចំណេះដឹងនិងបទពិសោធន៍ថ្មីថ្មីពីយុវជនដទៃទៀតក្រោយបានចូលរួមក្នុងកម្មវិធីបោះជំរំស្ដីពីកិច្ចការពីទន្លេមេគង្គនេះទោះជាយ៉ាងណាលោកក៏បានបង្ហាញពីការព្រួយបារម្ភចំពោះស្ថានភាពទន្លេមេគង្គនៅកម្ពុជាដែលកំពុងរងការបំផ្លិចបំផ្លាញពីសំណាក់ជនទុច្ចរិតដោយមានការបើកដៃពីសំណាក់មន្ត្រីខលខូចមួយចំនួនបំផ្លិចបំផ្លាញទន្លេមេគង្គខ្ញុំឃើញបញ្ហាប្រឈមជាច្រើនដូចជាការបូមខ្សាច់ពីខាងលើមកការកាប់ទន្ទ្រានព្រៃលិចទឹកជាពិសេសនោះគឺមានការនេសាទខុសច្បាប់ដោយជនជាតិវៀតណាមនោះគឺអាជ្ញាធរមិនបានទទួលស្គាល់ទេគ្រាន់តែទៅរាប់ចំនួនអ្នកដែលចុះនេសាទហ្នឹងគឺយកលុយមកតែប៉ុណ្ណឹងទន្លេមេគង្គដែលលាតសន្ធឹងកណ្ដាលប្រទេសជាប្រភពធនធានចិញ្ចឹមពលរដ្ឋជាច្រើនលានអ្នកជាពិសេសពលរដ្ឋដែលរស់នៅតាមដងទន្លេនេះទន្លេនេះជាប្រភពទឹកទាំងទឹកបរិភោគទាំងទឹកស្រោចស្រពប្រភពចំណីអាហារនិងពួកល្បាប់មានជីជាតិសម្រាប់បង្កបង្កើនផលផងដែរលើពីនេះទន្លេមេគង្គជួបប្រសពជាមួយទន្លេសាបបង្កើតជាទន្លេ4មុខដែលជាភូមិសាស្ត្រស្រស់ស្អាតកម្រមាននៅលើโลกនេះទោះជាយ៉ាងណាសង្គមស៊ីវិលនិងក្រុមអ្នកជំនាញទន្លេមេគង្គរកឃើញថាអាងទន្លេមេគង្គកំពុងប្រឈមនឹងរំហោទឹកទាបបំផុតរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដោយសារមានបញ្ហាជាច្រើនរួមមានបរិមាណទឹកភ្លៀងធ្លាក់តិចតួចខុសពីប្រក្រតីការសាងសង់ទំនប់វារីអគ្គិសនីច្រើនហួសហេតុនៅក្នុងប្រទេសចិននិងប្រទេសខ្សែទឹកខាងលើក្រៅពីនេះរដ្ឋាភិបាលកម្ពុជាក៏បានវិនិយោគឲ្យក្រុមហ៊ុនធំៗមួយចំនួនដូចជាក្រុមហ៊ុន OCIC របស់អុកញ៉ាខៀវពេញសែនិងក្រុមហ៊ុនរបស់អុកញ៉ាខុនសៀជាដើមចាក់លុបទន្លេមេគង្គទ្រង់ទ្រាយធំជាបន្តបន្ទាប់ដើម្បីយកដីធ្វើជាក្រុងរណបដែលស្ថិតនៅក្បែរកោះពេជ្រនិងក្នុងខេត្តកណ្ដាលអ្នកឃ្លាំមើលបរិស្ថានបារម្ភថាបញ្ហាទាំងនេះនឹងធ្វើឲ្យការបន្តពូជត្រីថយចុះនិងការធ្លាក់ចុះនៃទិន្នផលត្រីដែលនឹងគំរាមកំហែងដល់សន្តិសុខស្បៀងសម្រាប់សហគមន៍ដែលងាយរងគ្រោះបំផុតនៅក្នុងតំបន់លើសពីនេះទៀតប្រទេសកម្ពុជានឹងទទួលរងឥទ្ធិពលធ្ងន់ធ្ងរដោយសារការបាត់បង់សក្តានុពលជលផលនិងធារាសាស្ត្រខ្ញុំជីវិតាអាស៊ីសេរីបានលើនៅនាងជាទីមន្ត្រីមន្ត្រីបពបញ្ឆានឹងក្រុមអ្នកខ្លមើលមើលរំពឹងថាកម្ពុជាបានទទួលផលប្រយោជន៍ពីកិច្ចប្រជុំគណៈកម្មការចម្រុះលើកទី19ជាមួយភាគីវៀតណាមនោះទេពួកគេអះអាងថាតាមរយៈកិច្ចប្រជុំកន្លងមកភាគីកម្ពុជា
តែខាត់បងទាំងសេដ្ឋកិច្ចនិងអធិបតេយ្យបានសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍មួយផ្សេងទៀតរបស់លោកមុនណារ៉េតអំពីរឿងនេះមន្ត្រីបកប្រឆាំងអះអាងថាវៀតណាមនៅតែប្រើឥទ្ធិពលនិងហេតុផលគុណស្រ័យដើម្បីគៀបសង្កត់យកផលប្រយោជន៍ពីកម្ពុជាតាមរយៈគណៈកម្មការកិច្ចការចម្រុះរវាងកម្ពុជានិងវៀតណាមប្រធានគណៈកម្មការអន្តោប្រវេសន៍និងព្រំដែននៃគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានសង្កេតឃើញថាកិច្ចប្រជុំគណៈកម្មការចម្រុះកម្ពុជាវៀតណាមមិនមែនជាកិច្ចប្រជុំស្មើមុខមាត់គ្នាទេតែជាការបង្កើតវេទិកាមួយសម្រាប់ឲ្យវៀតណាមត្រួតត្រានិងទាញយកផលប្រយោជន៍បន្ថែមទៀតពីកម្ពុជាទាំងផ្នែកសេដ្ឋកិច្ចវប្បធម៌បច្ចេកវិទ្យាព្រំដែនគោកនិងព្រំដែនទឹកក្រោមហេតុផលនៃការពង្រឹងទំនាក់ទំនងគ្នានេះឃើញថាវៀតណាមដើរខ្សែលើយើងវៀតណាមចំណេញខាងផ្នែកសេដ្ឋកិច្ចខាងផ្នែកសុខភាពខាងផ្នែកនយោបាយមកលើរបបលន់សែនតែរហូតហ្នឹងប៉ុន្តែខាងរបបលន់សែនហ្នឹងមិនដែលបានចំណេញពីរាល់កិច្ចប្រជុំកន្លងមកណាការលើកឡើងនេះធ្វើឡើងចំពេលដែលគណៈកម្មការចម្រុះកម្ពុជានិងវៀតណាមដឹកនាំដោយរដ្ឋមន្ត្រីក្រសួងការបរទេសទាំងពីរប្រទេសកំពុងបើកកិច្ចប្រជុំតាមប្រព័ន្ធវីដេអូនៅថ្ងៃទី19ខែធ្នូដើម្បីពិនិត្យមើលឡើងវិញនៃការវិវត្តកិច្ចព្រមព្រៀងគ្នាកន្លងមកតាក់ទងនឹងសេដ្ឋកិច្ចវប្បធម៌វិទ្យាសាស្ត្រនិងបច្ចេកវិទ្យាជាដើមកិច្ចប្រជុំលើកទី19នេះក៏នឹងដាក់ចេញជាទិសដៅអនាគតនៃដំណាក់ទំនងទ្វេភាគីនិងការពង្រីកបន្ថែមកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរដែរកាលពីឆ្នាំ2020គណៈកម្មការចម្រុះកម្ពុជាវៀតណាមបានបង្ហាញលទ្ធផលក្រោយកិច្ចប្រជុំមួយថ្ងៃថាប្រទេសទាំងពីរនៅតែមានមិត្តភាពរឹងមាំជាប្រពៃណីមានភាពជាអ្នកជិតខាងល្អនិងឋិតថេរយូរអង្វែងរដ្ឋាភិបាលនៃប្រទេសទាំងពីរក៏បានប្រាជ្ញាលើកកម្ពស់បន្ថែមភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងខិតខំរក្សាលំហូរពាណិជ្ជកម្មនិងការវិនិយោគទៅវិញទៅមកចំពោះបញ្ហាព្រំដែនភាគីទាំងពីរប្រាជ្ញាគោរពនិងអនុវត្តឲ្យបានពេញលេញនៅបណ្ដាសន្ធិសញ្ញានិងកិច្ចព្រមព្រៀងស្ដីពីព្រំដែនរវាងប្រទេសទាំងពីរក៏ប៉ុន្តែអ្វីដែលរដ្ឋាភិបាលបានបង្ហាញនេះមិនត្រូវបានស្វាគមន៍ដោយមន្ត្រីជំនាញរបស់គណៈបព្វប្រឆាំងនិងក្រុមអ្នកឃ្លាំមើលសង្គមនោះទេពួកគេរិះគន់ថាស្ថានភាពពិតប្រាកដគឺកម្ពុជាខាតបង់ច្រើនទាំងផ្នែកសេដ្ឋកិច្ចនិងបញ្ហាព្រំដែនទៅភាគីវៀតណាមវិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងប្រធានគណៈកម្មការចម្រុះកិច្ចការព្រំដែនលោកវ៉ាកំហុងនិងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេជុំវិញកិច្ចប្រជុំគណៈកម្មការកិច្ចការចម្រុះកម្ពុជាវៀតណាមលើកទី19នៅថ្ងៃទី19នេះតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានិងជាប្រធានសហភាពសហជីពកម្ពុជាលោករងឈុនយល់ថាតាមរយៈកិច្ចប្រជុំគណៈកម្មការចម្រុះនេះរដ្ឋាភិបាលត្រូវហ៊ានទាមទារឲ្យចេញជាផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចវប្បធម៌និងជាពិសេសបញ្ហាការបោះបង្គោលព្រំដែនជាដើមបើពុំដូច្នោះទេកិច្ចប្រជុំនេះនឹងត្រូវបន្តរងការរិះគន់ថាមិនស្មើភាពគ្នាបើយើងនិយាយថាប្រៀបមកវាមិនអាចទទួលបានថាស្មើភាពគ្នាតែគេថាមានថាគេចំណេញពីយើងជាប់ហូតដូចខ្ញុំមកលើកឡើងករណីការបោះបង្គោលព្រំដែនក្តីរបាយការណ៍របស់គេហទំព័រស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាបង្ហាញថារយៈពេល7ខែដើមឆ្នាំ2021កម្ពុជានិងវៀតណាមបាននាំចេញទំនិញទៅវិញទៅមកនៅក្នុងទំហំទឹកប្រាក់ប្រមាណ 6,000 លានដុល្លារអាមេរិកគឺកើនឡើងខ្លាំងជាងរយៈពេលដូចគ្នាកាលពីឆ្នាំ2019នៅក្នុងនោះកម្ពុជានាំចេញទំនិញបានជាង 3,000 លានដុល្លារភាគច្រើនគឺស្រូវអង្ករគ្រាប់ស្វាយចន្ទីនិងជ័រកៅស៊ូឯវៀតណាមនាំទំនិញមកកម្ពុជាវិញមានជិត 3,000 លានដុល្លារដែលទំនិញភាគច្រើនគឺដែកថែបបន្លែនិងផ្លែឈើបើទោះបីជាយ៉ាងនេះក្តីមន្ត្រីបកប្រឆាំងជំរុញរដ្ឋាភិបាលត្រូវហ៊ានលើកយកបញ្ហាជនអន្តោប្រវេសន៍បញ្ហាព្រំដែនជាមួយវៀតណាមមកដោះស្រាយនៅក្នុងកិច្ចប្រជុំគណៈកម្មការចម្រុះនេះនឹងត្រូវរក្សាអធិបតេយ្យទឹកដីឲ្យបានទើបអាចទទួលបានការស្វាគមន៍ពីគ្រប់ភាគីខ្ញុំបាទឈ្មោះណារ៉េត Vithu Azizrey ប្រធានាទី Washington បានចំណាយរឿងពលករនៅវិញពលករខ្មែរធ្វើការនៅប្រទេសថៃអះអាងថាតកែជនជាតិថៃព្រួតវិកម្មករខ្មែរបេះផ្លែមៀនម្នាក់បដារងរបួសធ្ងន់ជនរងគ្រោះត្រូវបានពលករខ្មែរដូចគ្នាបញ្ជូនទៅមន្ទីរពេទ្យក្នុងខេត្តចន្ទបុរីអររយៈពេលច្រើនថ្ងៃមកហើយដោយអាជ្ញាធរមិនទាន់បានចាប់ជនដីដល់មកផ្ដន្ទាទោសនៅឡើយទេមន្ត្រីសង្គមស៊ីវិលយល់ថាមន្ត្រីកិច្ចកុងស៊ុលខ្មែរគួរតែអន្តរាគមន៍ទៅអាជ្ញាធរថៃដើម្បីជួយដល់ជនរងគ្រោះជាបន្ទាន់ជនរងគ្រោះឈ្មោះថងចិនអាយុ33ឆ្នាំមានស្រុកកំណើតនៅខេត្តបាត់ដំបងកំពុងសម្រាកព្យាបាលរបួសក្នុងមន្ទីរពេទ្យមួយកន្លែងនៅទីរួមខេត្តចន្ទបុរីហើយមកទល់ពេលនេះមិនទាន់បានធូរស្បើយនៅឡើយទេបន្ទាប់ពីតកែជនជាតិថៃបានប្រាហឹង្សាវាយដំបណ្ដាករងរបួសធ្ងន់បាក់ឆ្អឹងស្គមនិងឆ្អឹងជំនីជាច្រើនកន្លែងជនរងគ្រោះលោកថងចិនបានប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី19ខែធ្នូថាតកែជនជាតិថៃចាប់កន្លែងធ្វើការលងនៅឃុំសាតតនស្រុកសយដាខេត្តចន្ទបុរី
បាននាំពលករខ្មែរ3នាក់ដោយយកដងរែកឈើឫស្សីព្រួតវាលោកមណាបាក់ឆ្អឹងធៀមនិងប្រេះឆ្អឹងជំនីជាច្រើនកន្លែងកាលពីរសៀលថ្ងៃទី16ខែធ្នូលោកប្រាប់ថាលោកពុំធ្លាប់មានតំណជាមួយថៅកែថៃនោះទេដោយគ្រាន់តែលោកទៅហាមកម្មករមួយក្រុមទៀតកុំឲ្យឆ្លោះគ្នាក៏ស្រាប់តែថៅកែថៃនៅក្បែរនោះបាននាំកម្មករមកវិញបំរុងសម្រាប់លោកតែម្ដងជាអីក៏ទៅកាន់គេមកវាយយកបដ ாய் ថៅកែថៃគេមកវាយគេថាប៉ះណាវាយហ្នឹងនិយាយដល់ពួកហ្នឹងខ្ញុំមិនតន់ចូលបេះវាហ្នឹងតែកែហ្នឹងគេថប់មានរឿងមានអីមកយូរអញ្ចឹងហើយគុណានគេថប់មានរឿងមានអីជាមួយគុណានចាស់គេខ្ញុំអត់ដឹងហ្នឹងគាត់ទៅរួមគ្រូហ្នឹងហើយបើហ្នឹងមិនដឹងឬកំរោចូលហ្នឹងអត់ដឹងស្ថោអីហ្នឹងបើខ្ញុំយកវាយយកខ្ញុំយ៉ាងថាខ្ញុំសុំឲ្យបងបងប៉ះស៊ីសេរីសុំឲ្យជួយដល់គ្រូគ្រូស្រាខ្ញុំផងអ្នកគ្រូគ្រូអញ្ចឹងបងជួយនឹងគ្រូលោកថងចិនបានទៅដល់ប្រទេសថៃជាមួយប្រពន្ធដោយស្រុកច្បាំធ្វើការជាកម្មករបេះផ្លែមៀនឲ្យជនជាតិថៃនៅស្រុកសយតាវខេត្តចាំបូរីជាប់ព្រំដែនខេត្តបាត់ដំបងទើបតែបាន2ខែក៏ត្រូវតែកែថៃប្រវាយឲ្យរងរបួសធ្ងន់សាក់សៃនៅកន្លែងកាត់ហេតុថ្លែងសុំមិនចិញ្ចឈ្មោះឲ្យដឹងថាអំពើហិង្សានេះបានកាលានសាក្រុមតែកែថៃឈ្មោះចប់ដែលបង្កហេតុនោះមានតំណែងស្នេហាជាមួយពលករខ្មែរមួយក្រុមបេះផ្លែមៀនឲ្យជនជាតិថៃម្ខាងទៀតនៅក្បែរនោះមិនបានក៏នាំកូនឈ្នួលរបស់ខ្លួនព្រោះវាជរងគ្រោះតែម្ដងលោកបញ្ជាក់ថារហូតមកទល់ពេលនេះប៉ូលីសថៃមិនបានចាប់ជនដែលដល់ណាម្នាក់បានឡើយទេហើយថែមទាំងគម្រាមគ្រោះសារជនរងគ្រោះថាប្រសិនបើពួកគេប្តឹងប៉ូលីសហើយអាជ្ញាធរថៃនឹងចាប់ពួកគេបញ្ជូនទៅកម្ពុជាវិញទៀតផងពួកជនរងគ្រោះតកែហ្នឹងវានាំកូនចៅវាមកវាយខ្មែរខាងពួកខ្ញុំហ្នឹងវាជាថាវាឲ្យវាយមកសម្លាប់ចោលវាថាលុយវាគេអស់ហើយវាគេសម្ពួតគេអស់ហើយហើយគេក៏បានឆាតតាមទូរស័ព្ទមកគម្រាមពួកខ្ញុំទៀតគេមិនជាថាវាយទៅវាយទៅគេនឹងធានារ៉ាប់រងអត់កែនេះគេថាគេធានារ៉ាប់រងចាហៅបងចាហៅដូចដូចរឿងចិនអត់មានទេអត់មានដំណោះស្រាយទេអញ្ចឹងខ្ញុំសុំស្នើដល់ស្ថានទូតដែលជួយអន្តរាគមន៍ពួកគាត់ផងវិទ្យុអេស៊ីសេរីមិនទាន់អាចតទៅមន្ត្រីអគ្គកុងស៊ុលខ្មែរប្រចាំខេត្តស្រះកែវដើម្បីសូមអត្ថាធិប្បាយអំពីរឿងនេះបានទេនៅថ្ងៃទី19ខែធ្នូក៏ប៉ុន្តែតការរបស់ជនរងគ្រោះឈ្មោះបៀបានប្រាប់វិទ្យុអេស៊ីសេរីថាលោកពំបានដឹងថាអ្នកណាវាកូនឈ្នួលរបស់លោកនោះទេដោយសារថ្ងៃកាត់ហេតុលោកចរវល់ទៅព្រំដែនកម្ពុជាចំណែកការដែលអាញាធរថៃមិនទាន់ចាប់ជនដែលដល់មកផ្ដន់ទៀតទៅនោះលោកអះអាងថាដោយសារជនរងគ្រោះមិនទាន់បានប្តឹងទៅប៉ូលីសថៃនៅឡើយទេបើទោះបីជាណាមន្ត្រីកម្មវិធីនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកឌីថេអូយ៉ាយល់ថាអាញាធរថៃត្រូវចាប់ជនដែលដល់មកផ្ដន់ទៀតទៅតាមច្បាប់ដែលពុំចាំបាច់ឲ្យជនរងគ្រោះប្តឹងនោះទេលោកបានថែមថាអគ្គកុងស៊ុលខ្មែរប្រចាំខេត្តស្រះកែវក៏គួរតែប្រញាប់ចុះអន្តរាគមន៍ទៅភាគីថៃដើម្បីជួយដល់ជនរងគ្រោះក្រោយទទួលបានដំណឹងនេះលោកជឿថាប្រសិនបញ្ញាធរខ្មែរនិងថៃមិនសហការគ្នាជួយអន្តរាគមន៍ទេនោះជួយរងគ្រោះមិនទទួលបានយុត្តិធម៌ទេកាត់ឡើងបែបនេះគឺដោយសារតែវាអាចពីមើលងាយទៅដល់រដ្ឋមួយដែលធ្លាប់តែដាក់ពលរដ្ឋខ្លួនឯងចោលមិនអើពើអីជាដើមចឹងទៅអាទេនៃម្ចាស់ប្រទេសនោះគឺថាមានន័យថាប្រទេសកូនដៅនោះក៏គេមិនចូលអើពើដែរគេគិតថាបើរយុត្តិធម៌ចាត់វិធានការទៅក៏បានចាត់មិនចាត់វិធានការទៅក៏មានបញ្ហាក្លោមកមានពលករខ្មែរជាច្រើនអ្នកត្រូវបានតែកែជនជាតិថៃវាធ្វើបាបនៅគម្រាមសម្លាប់នៅក្នុងពេលដែលពួកគេធ្វើការនៅប្រទេសថៃហើយជារឿយៗពួកគេកម្រទទួលបានយុត្តិធម៌ណាប្រសិនបើពមៀអន្តរាគមពីអាញាធរខ្មែរនៅអង្គការសង្គមស៊ីវិលនៅប្រទេសថៃទេជាឧទាហរណ៍កាលពីខែធ្នូឆ្នាំ2020ពលករខ្មែរពីរនាក់ប្តីប្រពន្ធធ្វើការដកដំឡូងមីនៅខេត្តប្រជាមរីត្រូវបានតែកែថៃយកកំភ្លើងខ្លីបាញ់នៅលើមួយគ្រាប់គម្រាមសម្លាប់ដោយសារខឹងពួកគេឈប់ធ្វើការហើយសុំត្រឡប់មកកម្ពុជាវិញថៅកែថៃបានចាប់ប្រកាន់ពួកគេថាបានជំពាក់ប្រាក់ជាង10,000បានថ្លៃធ្វើលិខិតឆ្លងដែនមិនទាន់សងនៅឡើយក៏ប៉ុន្តែពលករអះអាងថាថៅកែថៃរូបនេះបង្ខំឲ្យពួកគេធ្វើការដោយមិនបានបើកប្រាក់ឈ្នួលនោះទេភ្លាមៗនោះពលករខ្មែរមួយគ្រួសារនេះបាននាំគ្នា3កូនតូចរកកិច្ចទាំងយប់ដោយពួកគេព្រួយបារម្ភខ្លាចថៅកែថៃបាញ់សម្លាប់ហើយករណីនេះអញ្ញាធិបតេយ្យថៃមិនទាន់ចាប់ជនល្មើសមកផ្ដន្ទាទោសនៅឡើយទេបានលោកនាងជាទីមេត្រីដំណើរគ្នានឹងស្ដាប់ការផ្សាយវិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook និង YouTube លោកនាងក៏អាចស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ឬស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ឬស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ឬស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ឬស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណ
ានលើនៅនេះជាទីមត្រីមន្ត្រីអង្គការសង្គមសិវិលជំរុញដល់សមាជិកខេត្តបសេនុអនុវត្តច្បាប់ឲ្យបានតឹងរឹងហើយមានប្រសិទ្ធភាពលើបញ្ហាអសន្តិសុខសង្គមនិងបលល្មើសក្រិតដែលបន្តកើតមានជាហូរហែហើយបញ្ហានេះអាចប៉ះពាល់ដល់សុវត្ថិភាពពលរដ្ឋនិងសង្គមជាតិធ្ងន់ធ្ងរប្រសិនបើអាជ្ញាធរមិនទប់ស្កាត់ឲ្យទាន់ពេលវេលានោះទេការលើកឡើងនេះបន្ទាប់ពីអាជ្ញាធរខេត្តបសេនុចុះផ្អាកម្ដងអសន្នសកម្មភាពកាស៊ីណូឈ្មោះទីងស៊ីងនៅខេត្តបសេនុកាលពីថ្ងៃទី16ខែធ្នូក្រោយសមាជិករកឃើញថាកាស៊ីណូមីនីអនុវត្តខុសច្បាប់ដោយតបតាមម្ដងរបស់ជនរងគ្រោះបានសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍មួយផ្សេងទៀតរបស់អ្នកស្រីសុជីវីសង្គមស៊ីវិលនៅតែព្រួយបារម្ភថាបទល្មើសនៅខេត្តប្រសេះអនុដែលភៀកច្រើនប្រព្រឹត្តដោយជនជាតិចិនដូចជាការបើកបនលបាយស៊ីសងតាមអ៊ីនធឺណិតឆបោកជួញដូរគ្រឿងញៀនជួញដូរមនុស្សចម្រិតទាបប្រាក់និងសកម្មភាពអុក្រិតកម្មខុសច្បាប់ដទៃទៀតនឹងធ្វើឲ្យប៉ះពាល់ទៅដល់ប្រជាពលរដ្ឋម្ចាស់ស្រុករស់នៅដោយភ័យខ្លាចនិងជាឥទ្ធិពលកាន់តែអាក្រក់ទៅលើសង្គមកម្ពុជាប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាសង្កេតឃើញថាខេត្តប្រសេះអនុសម្បូរដោយជនជាតិចិនដែលមកបើកបនលបែងឬកាស៊ីណូលោកថាទោះបីជាសមត្ថកិច្ចខេត្តបានចុះបង្ក្រាបបទល្មើសជាបន្តបន្ទាប់ក៏ដោយក៏បទល្មើសឧក្រិដ្ឋដូចជាការបង្ខាំងចាប់ចម្រិតទារុណកម្មនិងចាប់ចម្រិតទារប្រាក់និងបទល្មើសផ្សេងៗទៀតនៅតែកើតឡើងឥតឈប់ឈរហើយបង្កអសន្តិសុខសង្គមនិងបង្កភាពភ័យខ្លាចដល់ពលរដ្ឋខ្មែរលោកយល់ថាបទល្មើសកើតឡើងញឹកញាប់បែបនេះគឺបណ្ដាលមកពីអាជ្ញាធរពាក់ព័ន្ធអនុវត្តច្បាប់ធូររលុងធ្វើឲ្យជនប្រព្រឹត្តទាំងនោះអាចប្រព្រឹត្តបទល្មើសបានដោយសេរីក្រុងប្រសេនុនេះយើងឃើញថាយើងបានឃើញនៅករណីដែលកើតឡើងហ្នឹងមិនមែនតែម្ដងហ្នឹងទេមានការកើតឡើងរឿយរឿយមកហើយមានការប្រឆាំងមនុស្សហើយរហូតដល់មានកន្លែងខ្លះមានការប្រឆាំងនៅតាមកោខ្មែរទៅទៀតបាទដូច្នេះខ្ញុំគិតថារឿងនេះវាជារឿងមួយដែលយើងមានការព្រួយបារម្ភដែរពោលថាបញ្ហាស្ថានភាពអសន្តិសុខនៅក្នុងតំបន់នៃក្រុងប្រសេនុការលើកឡើងនេះបន្ទាប់ពីក្រសួងមហាផ្ទៃបានបង្ហោះព័ត៌មាននៅលើ Facebook កាលពីថ្ងៃទី17ខែធ្នូថាអាជ្ញាធរខេត្តប្រសេះអនុបានចុះផ្អាកបណ្ដោះអាសន្នសកម្មភាពកាស៊ីណូឈ្មោះទីងស៊ីងស្ថិតនៅភូមិ2សង្កាត់លេខ2ក្រុងប្រសេះអនុកាលពីថ្ងៃទី16ខែធ្នូក្រោយសមត្ថកិច្ចបានរកឃើញថាកាស៊ីណូនេះមិនអនុវត្តតាមច្បាប់ក្រសួងឲ្យដឹងថាស្នងការនគរបាលខេត្តត្រូវបានប្រចាំការនិងគ្រប់គ្រងទីកន្លែងនោះដើម្បីអនុវត្តនីតិវិធីជាមួយគ្នានេះអាជ្ញាធរមិនអនុញ្ញាតឲ្យមានការផ្ទេរសិទ្ធិឬលក់ឬជួលឬបញ្ចាំឬការធ្វើអំណោយទីតាំងនោះទៅឲ្យអ្នកដទៃនោះទេដោយត្រូវរងចាំការទូទាត់ប្រាក់ឈ្នួលនិងអត្ថប្រយោជន៍ផ្សេងៗជូនកម្មកររួចរាល់សិនស្នងការនគរបាលខេត្តព្រះសីហនុលោកជួននរិនប្រាប់វិទ្យុអាស៊ីសេរីបន្ថែមថាបន្ទាប់ពីសមត្ថកិច្ចបានទទួលបណ្ដឹងពីជនរងគ្រោះតាក់ទងនឹងការចាប់បង្ខាំងមនុស្សនិងចាប់ចម្រិតទារប្រាក់លើជនបរទេសសមត្ថកិច្ចសហការជាមួយនឹងប្រេតអាជ្ញាអមសាលាដំបងខេត្តព្រះសីហនុបានចូលទៅក្នុងអគារទីងស៊ីងជាន់ទី2ដោយសមត្ថកិច្ចបានរំដោះបរិសុទ្ធរងគ្រោះចំនួន2នាក់ដែលម្នាក់ជាជនជាតិចិននិងម្នាក់ទៀតជនជាតិវៀតណាមនិងឃាត់ខ្លួនជនសង្ស័យជាជនជាតិខ្មែរនិងចិនចំនួន5នាក់ហើយបច្ចុប្បន្នអាជ្ញាធរបញ្ជូនពួកគេទៅតុលាការដើម្បីអនុវត្តតាមនីតិវិធីរួចហើយប្រកាសណូននឹងមិនមាន license ត្រង់ច្បាប់ទេអានឹងត្រូវតែបិទហើយបើសិនជាមាន license ត្រឹមត្រូវតែបើសិនជាយើងរកឃើញបាត់មើលក្រឹតណាមួយកើតឡើងនៅទីនោះគឺក្នុងនាមគណៈអង្គការរដ្ឋបាលសាលាខេត្តលោកនឹងធ្វើរបាយការណ៍ស្នើទៅថ្នាក់ដឹកនាំក្រសួងមហាផ្ទៃតាមលំដាប់ថ្នាក់ដើម្បីដក license ចំណែកអ្នកនាំពាក្យតុលាការខេត្តព្រះសីហនុលោកហួតវិចិត្រប្រាប់ថាលោកមិនអាចបញ្ជាក់ជុំវិញរឿងនេះបាននៅឡើយទេដោយលោកជំរុញឲ្យផ្ញើសំណួរទៅលោកតាមប្រព័ន្ធ Telegram វិញលោកនេះសុខាយល់ថាបើករណីទាំងនោះកើតឡើងក្រោមទម្រង់អនុវត្តច្បាប់មិនបានត្រឹមត្រូវដោយសារអំពើពុករលួយនោះរឿងនេះនឹងបង្កអសន្តិសុខសង្គមដែលធ្វើឲ្យប្រជាពលរដ្ឋប្រឈមបញ្ហាផ្លូវចិត្តជាពិសេសព្រួយបារម្ភពីសុវត្ថិភាពនៅក្នុងសង្គមជាដើមមន្ត្រីសង្គមស៊ីវិលរូបនេះជំរុញដល់អាជ្ញាធរមានសមត្ថកិច្ចត្រូវអនុវត្តច្បាប់ឲ្យបានតឹងរឹងដើម្បីចាត់វិធានការផ្លូវច្បាប់លើជនប្រព្រឹត្តល្មើសឲ្យមានប្រសិទ្ធភាពដើម្បីផ្ដល់ទំនុកចិត្តទៅដល់ប្រជាពលរដ្ឋយើងចង់ឲ្យសមត្ថកិច្ចនឹងពង្រឹងការអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់ចំពោះអ្នកដែលបានប្រព្រឹត្តបទល្មើសទាំងអស់ហ្នឹងជៀសវាងកុំឲ្យមានអំពើនីតិរដ្ឋភាពអំពើពុករលួយឯនៅក្នុងនឹងជាដើមហ្នឹងបានយើងអាចដោះស្រាយឬក៏គ្រប់គ្រងស្ថានភាពនៅក្នុងតំបន់ចឹងបានបើមិនចឹងទេអានឹងវាអាចជាបញ្ហាប្រឈមធំកាលពីឆ្នាំ2020សមត្ថកិច្ចកម្ពុជាបានចាប់ខ្លួនជនជាតិចិនជាង500នាក់ពាក់ព័ន្ធនឹងបទឧក្រិដ្ឋដែលពួកគេបានប្រព្រឹត្តនៅកម្ពុជាសមត្ថកិច្ចឲ្យដឹងថាជនជាតិចិនដែលត្រូវចាប់ខ្លួននោះភាគច្រើនមានជាប់ពាក់ព័ន្ធនឹងអំពើឃាតកម្មការចាប់ជំរិតទារប្រាក់អំពើហិង្សាឆបោកចោរកម្មរត់ពន្ធថ្នាំញៀននិងការប្រើប្រាស់អាវុធខុសច្បាប់នាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរី
ពីរដ្ឋធានី Washington បានតតងទៅនឹងស្ថានភាព COVID-19 វិញអ្នកស្លាប់ដោយសារ COVID-19 បានកើនឡើងដល់ជាង 3,000 នាក់ក្រោយពីអ្នកជំងឺពីរនាក់ទៀតបានស្លាប់ក្នុងនោះមានម្នាក់មិនទាន់ចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញមាន6នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR គិតត្រឹមថ្ងៃទី19ខែធ្នូកម្ពុជាមានអ្នកកើត COVID-19 ជាង12,000នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង11,000នាក់ទន្ទឹមគ្នានេះកម្ពុជាបានរកឃើញអ្នកឆ្លងមេរោគ COVID-19 បំផ្លែងថ្មី Omicron ចំនួន4នាក់ហើយគិតត្រឹមថ្ងៃទី18ខែធ្នូក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី18ខែធ្នូរដ្ឋាភិបាលបានចាប់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋចាប់ពីអាយុ5ឆ្នាំឡើងទៅកាន់តែជិតសម្រាប់ផែនការ 100% ហើយនៅក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបជាង4លាន2សែននាក់ក្នុងនោះអ្នកដែលបានចាក់វ៉ាក់សាំង2ដូសមានជាង3លាន5សែននាក់ហើយអ្នកចាក់បាន3ដូសមានជាង3លាននាក់បានតែតន្ទឹងផលប៉ះពាល់នៃវិបត្តិ COVID-19 នេះរំតែក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកអូនប៉ាមនីរ៉នរួមលើកជាថ្មីទៀតឲ្យស្ថាប័នរដ្ឋផ្អាកការដំឡើងប្រាក់បៀវត្សនិងផ្អាកការជ្រើសរើសមន្ត្រីក្របខ័ណ្ឌថ្មីសម្រាប់ឆ្នាំ2022ដើម្បីសន្សំថវិកាយកទៅជួយវិស័យសុខាភិបាលនិងវិបត្តិសង្គមក្នុងអំឡុងពេលនៃការរីដាល COVID-19 លិខិតចុះថ្ងៃទី10ខែតុលាដែលទើបត្រូវបានផ្សព្វផ្សាយលោកអូនប៉ាមនីរ៉នបញ្ជាក់ថាគ្រប់ស្ថាប័នរដ្ឋមិនអនុញ្ញាតឲ្យជ្រើសរើសក្របខ័ណ្ឌថ្មីមួយចំនួនមន្ត្រីជាន់ខ្ពស់ទេលើកឡើងទៅក្រសួងមហាផ្ទៃដែលមានគោលការណ៍និងក្រសួងសុខាភិបាលដែលនឹងអាចមានគោលការណ៍ដោយឡែកប៉ុណ្ណោះសង្គមស៊ីវិលស្វាគមន៍ចំពោះយន្តការសន្សំសំចៃរបស់រដ្ឋាភិបាលក៏ប៉ុន្តែពួកគាត់ភ្ញាក់ផ្អើលនៅពេលឮថារដ្ឋាភិបាលប្រើវិធីសន្សំប្រាក់តាមរយៈការផ្អាកជ្រើសរើសមន្ត្រីរាជការថ្មីដោយសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ប្រកាសថារដ្ឋាភិបាលមានលុយសន្សំគ្រប់គ្រាន់សម្រាប់ទប់ទល់នឹងវិបត្តិ COVID-19 ប្រធានស្ដីទីសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកអែមប៊ុនរិទ្ធបារម្ភថាការផ្អាករដ្ឋមន្ត្រីក្របខ័ណ្ឌថ្មីនឹងប៉ះពាល់ដល់ស្ថានភាពការងាររបស់សិស្សានិស្សិតដែលទើបបញ្ចប់ការសិក្សាហើយមានបំណងប្រឡងធ្វើជាមន្ត្រីចំណែកការសម្ដែងផ្អាកការដំឡើងប្រាក់បៀវត្សជូនដល់មន្ត្រីរាជការក៏ប៉ះពាល់ដល់ជីវភាពពលរដ្ឋដែរដោយសារទំនិញនៅតែបន្តឡើងថ្លៃពីមួយថ្ងៃទៅមួយថ្ងៃបើទោះបីជាណាលោកឯកបណ្ណាលើកទៅចិត្តអរដ្ឋភិបាលក៏មិនថយមន្ត្រីនយោបាយទីប្រឹក្សាមន្ត្រីពិធីការជំនួយការហើយលោកបំបត្តិអំពើពលរលួយទើបធ្វើឲ្យការសន្សំថវិការដ្ឋមានប្រសិទ្ធភាពបានលោកនាងជាទីមេត្រីនឹងក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតនឹងក្នុងការស្វែងរកនិងប្រោសព័ត៌មានជូនលោកនាងមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពសុខハពមោមុតជាបន្តទៅទៀតយើងខ្ញុំសូមអរគុណទុកជំនុនហើយសូមអញ្ជើញលោកនាងចូលរួមជំរុញសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទសូមអរគុណបាទលោកនាងជាទីមេត្រីក្រុមគ្រួសារសកម្មជនបពប្រឆាំងដែលកំពុងចាប់ឃុំប្រាថ្នាសុំយុត្តិធម៌ហើយជួបជុំគ្នាឡើងវិញអំឡុងពេលឆ្លងឆ្នាំសកលពួកគាត់អះអាងថាការដែលតុលាការអូម្លាយពេលឃុំខ្លួនសកម្មជននយោបាយទាំងគ្មានកំហុសអររយៈពេលជិត2ឆ្នាំមកនេះគឺជារឿងអយុត្តិធម៌ហើយជាការធ្វើបាបដល់គ្រួសារពួកគាត់មន្ត្រីនងពាររដ្ឋាភិបាលឆ្លើយតបថាគ្រួសារសកម្មជនបពប្រឆាំងគួរតែខិតខំដោះស្រាយតាមផ្លូវតុលាការព្រោះការត្អូញត្អែនិងការទម្លាក់កំហុសលើរដ្ឋាភិបាលនិងតុលាការមិនអាចជួយដល់អ្នកចាប់ឃុំបាននោះទេបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកសេមដិតរាយការណ៍ព័ត៌មាននេះក្រុមគ្រួសារគណៈបក្សសង្គ្រោះជាតិដែលកំពុងជាប់ពន្ធនាគារលើកឡើងថារដ្ឋាភិបាលនិងតុលាការមិនគួរបន្តអូសបន្លាយពេលវេលាឃុំខ្លួនសកម្មជននយោបាយទាំងអយុត្តិធម៌និងធ្វើបាបក្រុមគ្រួសារពួកគាត់ឲ្យរងទុក្ខវេទនាដោយគ្មានពេលកំណត់បែបនេះទេពួកគាត់សង្ឃឹមថាក្នុងឱកាសឆ្លងឆ្នាំសកលនេះរដ្ឋាភិបាលនិងតុលាការនឹងលើកលែងការចោទប្រកាន់ហើយដោះលែងសកម្មជននយោបាយឲ្យមានសេរីភាពជួបជុំក្រុមគ្រួសារឡើងវិញប្រពន្ធរបស់សកម្មជនគណៈបកប្រឆាំងលោកសុនធនគឺលោកស្រីសេងចន្ទថនថ្លែងថាតុលាការបានឃុំខ្លួនប្តីលោកស្រីក្នុងពន្ធនាគារព្រៃសរទាំងគ្មានកំហុសចិត្ត2ឆ្នាំមកហើយ
ដូច្នេះលោកស្រីទទូចសូមឲ្យតុលាការប្រគល់សេរីភាពជូនប្តីលោកស្រីនិងសកម្មជនគណបក្សសង្គ្រោះជាតិផ្សេងទៀតនៅក្នុងឱកាសឆ្លងឆ្នាំសកលនេះលោកស្រីបន្តថាការអូសបន្លាយពេលវេលាឃុំខ្លួនសកម្មជននយោបាយទាំងនេះមិនបានផ្ដល់ផលប្រយោជន៍អ្វីដល់រដ្ឋាភិបាលឡើយប៉ុន្តែការតែធ្វើឲ្យរដ្ឋាភិបាលរងការរិះគន់និងមានការដាក់សម្ពាធបន្ថែមទៀតពីរឿងរំលោភសិទ្ធិមនុស្សជាពិសេសក្នុងពេលធ្វើជាប្រធានអាស៊ាននេះចង់ឲ្យខាងតុលាការនឹងដោះលែងពួកគាត់ដោះលែងស្វាមីនឹងខ្ញុំឲ្យមានសេរីភាពដើម្បីជួបជុំគ្រួសារជួបជុំកូនព្រោះពួកខ្ញុំនឹងបែកគ្នារយៈពេលជិត2ឆ្នាំទៅហើយប្រត់ប្រាស់គ្នាដោយសារតុលាការជាអចោតតុលាហ្នឹងអញ្ចឹងខ្ញុំចង់ឲ្យគាត់មានសេរីភាពមកជួបជុំគ្រួសារមានការរីករាយនៅក្នុងគ្រួសារបន់ឆ្លងឆ្នាំនេះប្រពន្ធរបស់សកម្មជនគណៈបក្សសង្គ្រោះជាតិរូបនេះត្អូញត្អែថាការឃុំខ្លួនប្តីរបស់លោកស្រីជិត2ឆ្នាំមកនេះបានធ្វើឲ្យគ្រួសារលោកស្រីទាំងមូលរងទុក្ខវេទនាទាំងផ្លូវចិត្តនិងផ្លូវកាយជាខ្លាំងមិនត្រឹមតែពួកគាត់នៅក្នុងនោះបាត់បង់សេរីភាពទេសូម្បីតែពួកខ្ញុំនៅខាងក្រៅនេះក៏បាត់បង់សេរីភាពដែរក្នុងការដើរហើរក្នុងការប្រកបរបរចិញ្ចឹមជីវិតត្រូវគេតាមដានត្រូវគេតាមសង្កេតមើលហើយជាពិសេសទៀតបាក់ប្រាក់ចំណូលសម្រាប់គ្រួសារកូនក៏ត្រូវបោះបង់ការសិក្សាជាពិសេសទៀតពេលដែលខ្ញុំដើរទៅទៀមទាតវ៉ាដើម្បីឲ្យមានសេរីភាពដោះលែងពួកគាត់ត្រូវបានគេធ្វើបាបធ្វើទុកបុកម្នេញសម្បាច់សត្វយ៉ាងរារាំងរុញច្រានដឹកខ្ញុំចាក់បោកអីចឹងបបិទ្ធិញ្ញាណទាំងអស់ហ្មងនេះគឺជាការបំបិទ្ធិសិទ្ធិសេរីភាពទាំងគ្រួសារហ្មងណាមិនមែនបិទ្ធិសិទ្ធិសេរីភាពតែនៅក្នុងពន្ធនាគារទោះបីថាខាងក្រៅនោះក៏ពិបាកដែរដូចគ្នានេះដែរកូនស្រីរបស់សកម្មជនបកប្រឆាំងលោកហេងច័ន្ទសុធីគឺកញ្ញាសេងបូរីទាមទារឲ្យតុលាការជាពិសេសរដ្ឋាភិបាលដោះលែងឪពុកដែលមានវ័យ59ឆ្នាំនិងអ្នកជាប់ឃុំដោយមូលហេតុនយោបាយទាំងអស់ព្រោះពួកគាត់សុទ្ធតែជាមនុស្សស្អាតស្អំកញ្ញាបន្តថាការឃុំខ្លួនឪពុករបស់នាងជាង1ឆ្នាំ6ខែដោយគ្មានការកាត់ទោសបែបនេះគឺជារឿងអយុត្តិធម៌បំផុតនិងជាការឃុំខ្លួនតាមទំនឹងចិត្តព្រោះតុលាការគ្មានសមាងហេតុផលនិងភ័ស្តុតាងជាក់លាក់ឡើយអត់មានទោសកំហុសអីទាំងអស់យកពួកគាត់ទៅបន្តឃុំខ្លួនរហូតឥឡូវគៀកមកដល់អ្នកខ្លះចូលទៅដល់2ឆ្នាំទៅហើយទាំងដែរអត់មានការប្រកាសសាក្រមឬក៏កាត់ទោសអ្វីលើពួកគាត់ទេនៅតែបន្តឃុំខ្លួនគាត់ជារឿយៗមកដល់ពេលហ្នឹងអញ្ចឹងខ្ញុំនៅតែបស្នើឲ្យដោះលែងពួកគាត់ដែលអត់លក្ខខណ្ឌហើយណាមួយដូចជាឪពុកខ្ញុំពេលមានវ័យកាត់ទៅចាស់ជរាហើយរហូតដល់ជំងឺប្រចាំកាយគាត់មានលើសឈាមផងមានជាតិខ្លាញ់ផងហើយឥឡូវហ្នឹងគាត់ទោះតែសាយឈឺចង្កេះជាប់ចង្កេះទៀតនៅប្រើថ្នាំផ្សេងបន្ថែមទៀតអញ្ចឹងខ្ញុំមានការបារម្ភពីចំពោះគេគាត់ខ្លាំងមែនតើมันខុសគ្នាពីក្រមគ្រួសាររបស់សកម្មជនបកប្រឆាំងដតេទៀតនោះទេកញ្ញាហេកបូរីរៀបរាប់ថាការឃុំខ្លួនឪពុករបស់នាងទាំងអយុត្តិធម៌បែបនេះបានបង្កការឈឺចាប់និងផ្ដល់ផលលំបាកដល់គ្រួសារទាំងមូលពួកខ្ញុំជួបប្រទះការលំបាកខ្លាំងមែនតើពីថាការចាប់ឪពុកខ្ញុំម្នាក់ដូចជាឃុំក្រុមគ្រួសារខ្ញុំទាំងមូលចាំព្រោះគាត់គឺជាចំហដ៏រឹងមាំមួយសម្រាប់គ្រួសារពេលដែលអត់ពីឪពុកខ្ញុំទៅគឺខ្ញុំត្រូវជាពាក់ធនាគារត្រូវសងធនាគារផងថ្លៃការចាយវិហងមកលើប្រចាំកាយហើយក៏មិនមានប្រាក់សម្រាប់ការបន្តការសិក្សាហើយណាមួយឪពុកខ្ញុំឈឺនៅខាងក្នុងពន្ធនាគារផងខ្ញុំត្រូវឲ្យរកថវិកាដូចជាទិញឆ្នាំពេទ្យដើម្បីផ្គត់ផ្គង់គាត់អញ្ចឹងពួកខ្ញុំជួបប្រទះការលំបាកខ្លាំងមែនតើគ្រប់ពេលដែលពួកខ្ញុំចេញទៅទៀមទាតបាម្ដងគឺតែតែមានការគម្រាមកំហែងក៏ដូចជាប្រើប្រាស់ជាអំពើហិង្សាទាំងផ្លូវកាយទាំងផ្លូវចិត្តគ្រប់បែបយ៉ាងមានទាំងជិះតាមគ្រប់សពបែបយ៉ាងមកលើពួកខ្ញុំជាពិសេសដែលពួកខ្ញុំជាស្ត្រីភេទគឺពួកខ្ញុំទទួលយកបានទេគិតត្រឹមថ្ងៃទី18ខែធ្នូឆ្នាំ2021មានសកម្មជនគណៈបក្សសង្គ្រោះជាតិជាង60នាក់ទៀតកំពុងជាប់ឃុំនៅក្នុងពន្ធនាគារពួកគាត់ភៀសច្រើនត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនជាបន្តបន្ទាប់កាលពីដើមឆ្នាំ2020តុលាការបានចោទប្រកាន់ពួកគេទាំងនោះដូចគ្នាពីបទរួមកម្រិតក្បត់ញុះញង់ឲ្យយោធិនមិនស្ដាប់បង្គាប់និងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតមកទល់នឹងពេលនេះតុលាការមិនទាន់កាត់ក្តីសំណុំរឿងរបស់ពួកគាត់រួចរាល់ដល់ឡើយទេវិទ្យុអេស៊ីសេរីនៅពុំទាន់អាចសុំការឆ្លើយតបរឿងនេះពីអ្នកនាំពាក្យអัยការអមសាលាដំបងរាជធានីភ្នំពេញលោកប្លង់សុផលនិងប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយបានទេដោយទូរស័ព្ទចូលពុំមានអ្នកទទួលចំណែកប្រធានអង្គភាពអ្នកណនពាក្យរដ្ឋាភិបាលលោកផៃស៊ីផានវិញលោកឆ្លើយតបថាប្រសិទ្ធបាគ្រួសារសកម្មជនបកប្រឆាំងជឿតាមសង្គមស៊ីវិលនិងសហគមន៍អន្តរជាតិហើយលៀបពណ៌មកលើរដ្ឋាភិបាលនិងតុលាការគឺមិនអាចជួយអ្នកជាប់ឃុំបានទេលោកណែនាំថាមធ្យោបាយដែលអាចជួយជនជាប់ឃុំបានគឺមេធាវីត្រូវខិតខំដោះស្រាយតាមផ្លូវតុលាការហើយបន្ទាប់មក
ពួកគេអាចសរសេរលិខិតស្នើសុំទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមេតាវីជួយការពារក្តីឲ្យជនទាំងអស់នោះគាត់យល់ច្បាស់គាត់ចេះអានភាសាខ្មែរច្បាស់ថារកមធ្យោបាយណាដើម្បីជួយអ្នករងគ្រោះនឹងឲ្យចាកចេញពីអេពុនធនាគារហើយក៏អង្គការមិនមែនរដ្ឋាភិបាលបើសិនមានគោលបំណងជួយគាត់សួរអានភាសាខ្មែរមានរបៀបពីដោះស្រាយទោះយ៉ាងណាក្រុមគ្រួសារសកម្មជនបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលអះអាងថាសំណុំរឿងដែលមានលក្ខណៈនយោបាយបែបនេះទោះបីជាមេធាវីពូកែនឹងខិតខំតស៊ូដោះស្រាយតាមនីតិវិធីច្បាប់បែបណាក្តីក៏មិនអាចទទួលបានយុត្តិធម៌ពីតុលាការដែលស្ថិតនៅក្រោមឥទ្ធិពលនយោបាយដែរអ្នកសិក្សាផ្នែកច្បាប់លោកវ៉ាន់ចាត់លូតលើកឡើងថាប្រព័ន្ធតុលាការកម្ពុជាមិនទាន់មានឯករាជ្យភាពដាច់ឆ្ងាយពីបកនយោបាយនោះទេដូច្នេះហើយទើបអ្នកនយោបាយបកប្រឆាំងបន្តរងគ្រោះជាបន្តបន្ទាប់លោកបន្តថាប្រទេសដែលមាននីតិរដ្ឋនិងប្រជាធិបតេយ្យពិតប្រាកដគឺគេបានប្រើប្រព័ន្ធតុលាការដើម្បីដាក់ទោសទណ្ឌទៅលើអ្នកនយោបាយដែលគ្រាន់តែប្រើប្រាស់វោហារស័ព្ទនយោបាយនិងបញ្ចេញមតិរិះគន់រដ្ឋាភិបាលនោះឡើយអ្នកសិក្សាផ្នែកច្បាប់រូបនេះជំរុញឲ្យគណៈបកកាន់អំណាចគួរតែមានអធិស្ឋានខ្ពស់សម្រាប់អ្នកនយោបាយខ្មែរដូចគ្នាដើម្បីផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋរដ្ឋាភិបាលខ្ញុំគិតថាគួរតែក្លាហានធានធ្វើសម្បទាននយោបាយពីព្រោះការធ្វើសម្បទានឬក៏អធិស្ឋាននយោបាយវាមិនមែនឆ្លោះប្រចាំងតែខ្លួនអន់ខ្លួនខ្សោយអីទេវាឆ្លោះបញ្ចាំងអំពីភាពនៃការធ្វើនយោបាយបែបចាស់ទុំរបស់អ្នកនយោបាយហ្នឹងបាទទី2រឿងនយោបាយយើងទៅតវ៉ាទៅតស៊ូមតិផ្នែកច្បាប់ក៏វាអត់អាចទៅរួចដែរហើយសង្គមកម្ពុជាយើងមើលឃើញថាតើមានដែលបញ្ហានយោបាយណាមួយដែលត្រូវបានដោះស្រាយតាមប្រព័ន្ធតុលាការដោយយុត្តិធម៌វាអត់ដែរមានគឺមានតែអ្នកនយោបាយចរចាគ្នាត្រូវរើគ្នាហើយដឹកដៃគ្នាទៅលេងគូឬក៏ទៅណាទៅនេះហើយស្ថានភាពនយោបាយវាល្អប្រសើរគឺយើងឃើញតែប៉ុណ្ណឹងក្រុមអង្គការជាតិនិងអន្តរជាតិជាច្រើនស្ថាប័នរួមទាំងទីភ្នាក់ងារអង្គការសហប្រជាជាតិផងបានចេញផ្សាយរបាយការណ៍ជាបន្តបន្ទាប់ស្ដីពីការធ្លាក់ចុះដុនដាបលើវិស័យសិទ្ធិមនុស្សនៅកម្ពុជាចាប់តាំងពីតុលាការកំពូលរំលាយគណៈបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017មករបាយការណ៍ទាំងនោះរកឃើញប្រហាក់ប្រហែលគ្នាថាអាជ្ញាធររដ្ឋាភិបាលបន្តចាប់ឃុំខ្លួនសមាជិកគណៈបក្សប្រឆាំងនិងសកម្មជនសង្គមឥតលហែនិងបានចោទប្រកាន់ពួកគេដោយគ្មានមូលដ្ឋាននិងការបកស្រាយច្បាប់តាមទំនើងចិត្តដើម្បីបំបិតសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋពួកគេតែងតែអំពាវនាវឲ្យរដ្ឋាភិបាលប្រគល់សេរីភាពជូនអ្នកកំពុងជាប់ឃុំក្នុងសំណុំរឿងនយោបាយនោះឡើងវិញបើពុំដូច្នោះទេក្រមប្រទេសលោកសេរីនិងពង្រីកទណ្ឌកម្មបន្ថែមទៀតក្នុងនោះក៏រួមមានទាំងទណ្ឌកម្មលើមន្ត្រីក្រាក់ក្រាក់របស់រដ្ឋាភិបាលជាលក្ខណៈបុគ្គលផងដែរខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបានលន់នាងជាទីមត្រីការខ្សោះជាតិទឹកក្នុងរាងកាយមនុស្សគឺកើតឡើងនៅពេលដែលអ្នកប្រើប្រាស់ឬបាត់បង់ជាតិទឹកច្រើនជាងការទទួលទានទឹកហើយរាងកាយរបស់អ្នកមិនមានទឹកគ្រប់គ្រាន់និងសារធាតុរាវផ្សេងទៀតដើម្បីបំពេញមុខងារជាធម្មតារបស់វាប្រសិនបើអ្នកមិនមានជាតិទឹកឬក៏សារធាតុរាវដែលបាត់បង់នោះទេអ្នកនឹងខ្សោះជាតិទឹកបណ្ដាលការជំងឺផ្សេងៗដូចជាទឹកនោមផ្អែមតម្រងនោមនិងជំងឺលើសឈាមជាដើមហើយអាចគំរាមកំហែងដល់ជីវិតទៀតផងតាមមូលហេតុអ្វីដែលនាំឲ្យខ្សោះជាតិទឹកក្នុងរាងកាយបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសនងរាយការណ៍ព័ត៌មាននេះការខ្សោះជាតិទឹកនៅក្នុងរាងកាយក៏អាចកើតឡើងនៅក្នុងក្រុមអាយុណាមួយដែរប្រសិនបើអ្នកមិនបានផឹកទឹកឲ្យបានគ្រប់គ្រាន់ក្នុងអំឡុងពេលអាកាសធាតុក្តៅពេលធ្វើលំហាត់ប្រាណខ្លាំងឬពេលដែលអ្នកឈឺជាដើមលើសពីនេះអ្នកអាចបដូរពីការខ្សោះជាតិទឹកកម្រិតស្រាលទៅមធ្យមនិងការខ្សោះជាតិទឹកធ្ងន់ធ្ងរដែលត្រូវការព្យាបាលជាបន្ទាន់ហើយភាគច្រើនគ្រោះថ្នាក់ចំពោះមនុស្សចាស់និងកុមារតូចៗតើមានមូលហេតុអ្វីខ្លះដែលនាំឲ្យខ្សោះជាតិទឹកនៅក្នុងរាងកាយមនុស្សចំណែកជំនាញវេជ្ជសាស្ត្របញ្យលថាមូលហេតុដែលខ្សោះជាតិទឹកដោយសារអាកាសធាតុក្តៅហាត់ប្រាណខ្លាំងនិងមិនបានផឹកទឹកឲ្យបានគ្រប់គ្រាន់ពិសេសគឺកើតឡើងភ្លាមៗទៅលើអ្នកជំងឺរាគដែលបណ្ដាលឲ្យបាត់បង់ជាតិទឹកនិងអេឡិចត្រូឡីតយ៉ាងច្រើននៅក្នុងរយៈពេលដ៏ខ្លីហើយអ្នកអាចខ្សោះជាតិទឹកកាន់តែធ្ងន់ធ្ងរបើមានគ្រុនក្តៅនិងក្អួតចង្អោរថែមទៀតនោះបន្ថែមពីនេះជំងឺទឹកនោមផ្អែមមានថ្នាំមួយចំនួនដូចជាថ្នាំបញ្ចុះទឹកនោមថ្នាំបញ្ចុះសម្ពាធឈាមក៏អាចនាំឲ្យខ្សោះជាតិទឹកនៅក្នុងរាងកាយផងដែរព្រោះវាធ្វើឲ្យអ្នកជំងឺនោមច្រើនវិចាប់ដិតជំងឺទូទៅនៅមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញ
អ្នកស្រីហាក់ច័ន្ទមូលីប្រាប់វិទ្យុអាស៊ីសេរីថាការស្រោចទឹកគឺជាដំណើរការស្វ័យប្រវត្តិមួយជាប្រចាំដែលមានសារៈសំខាន់សម្រាប់ជួយទ្រទ្រង់ដល់រាងកាយប៉ុន្តែបើសិនមិនបានអនុវត្តឲ្យបានត្រឹមត្រូវនោះទេអ្នកអាចខ្សោះជាតិទឹកធ្ងន់ធ្ងរហើយប្រឈមនឹងជំងឺរ៉ាំរ៉ៃផ្សេងៗទៀតដែលអាចបង្កគ្រោះថ្នាក់ប្រសិនបើអ្នកមិនបានយកចិត្តទុកដាក់និងព្យាបាលពីគ្រូពេទ្យជាបន្ទាន់នោះពួកខ្មែរយើងស្រីទឹកចង់ញ៉ាំទឹកក្រូចចង់ញ៉ាំអីតែអាហ្នឹងមិនមែនវាអត់គ្រប់ទេពេលថ្ងៃក្តៅដាល់ហ្នឹងយើងញ៉ាំទឹកក្លៀមការស្រីទឹកឲ្យយើងស្លាប់អីឬក៏មានបញ្ហាក្លៀមក្លៀមនោះទេវាមិនទេអាហ្នឹងវាយូរអង្វែងទេហើយវាតិចតិចតែយើងមើលអត់ដឹងបើយើងគ្រាន់តែស្រីទឹកផឹកទៅទឹកមកវិញគ្រប់ហើយប៉ុន្តែអាបាត់បងគេទឹកដែលស្អាតយើងរៀងអញ្ចឹងវាអត់យើងផឹកទឹកទៅគ្រប់មកវិញទេព្រោះអីក្នុងទឹកដែលបាត់ហ្នឹងវាតាក់ទងមួយ physiological វាមានរ៉ែតែយើងផឹកទឹកធម្មតាអញ្ចឹងទៅវាអត់គ្រប់ទេអញ្ចឹងហីវាខ្វះជាតិរ៉ែខ្វះអីយ៉ាងណាមួយដើម្បីទៅត្រត្រងទៅពពេញការចិញ្ចឹមអញ្ចឹងវាផឹកទឹកក៏ផឹកអត់បានដែរព្រោះវាក្អួតហើយមួយទៀតជាតិទឹកយើងវាមិនមានរ៉ែស្តង់ដាត្រូវជាមួយទឹកក្នុងសរសៃឈាមយើងបានទេតើអ្នកអាចសម្គាល់រោគសញ្ញាដែលខ្សោះជាតិទឹកលើអ្វីខ្លះគេហទំព័រសុខភាពនៃ Clinic Mayu ឲ្យដឹងថារោគសញ្ញានៃការខ្សោះជាតិទឹកក៏អាចខុសគ្នាទៅតាមអាយុដែរដូចជាទារកឬកុមារតូចអ្នកអាចសម្គាល់លើមាត់និងអណ្តាតស្ងួតភ្នែកនិងថ្ពាល់និងការដកដង្ហើមលឿនជាងធម្មតាស្លេកស្លាំងនិងឆាប់ខឹងជាដើមចំណែកមនុស្សពេញវ័យវិញគឺអាចសម្គាល់បានតាមរយៈការស្រេកទឹកខ្លាំងនោមញឹកតែបរិមាណតិចទឹកនោមប្រែពណ៌ចាស់អស់កម្លាំងងងឹតមុខវិលមុខឬច្របូកច្របល់ជាដើមគេហទំព័រសុខភាពដដែលឲ្យដឹងទៀតថាមនុស្សមួយចំនួនមានហានិភ័យដោយសារជំងឺរាករូសធ្ងន់ធ្ងរនិងក្អួតចង្អោដែលបាត់បង់សមាមាត្រនៃសារធាតុរាវខ្ពស់ក្នុងរាងកាយជាមួយគ្នានេះអ្នកអាចប្រឈមទៅនឹងការខ្សោះជាតិទឹកមកពីជំងឺទឹកនោមផ្អែមនិងជំងឺវង្វេងជំងឺតម្រងនោមនិងការប្រើប្រាស់ថ្នាំមួយចំនួនជាដើមហើយពេលខ្លះសូម្បីតែជំងឺផ្ដាសាយឬឈឺបំពង់កក៏ធ្វើឲ្យអ្នកងាយនឹងខ្សោះជាតិទឹកផងដែរពីព្រោះអ្នកជំងឺមិនសូវចង់ផឹកទឹកអ្នកស្រីវិចិត្រដិតហច័ន្ទមូលីឲ្យដឹងទៀតថាការហូបទឹកឲ្យបានត្រឹមត្រូវនឹងជួយដល់សុខភាពរបស់អ្នកជាច្រើនដូចជាការលាងសម្អាតឬចម្រោះសារធាតុពុលក្នុងថ្លើមតម្រងនោមស្បែកឈាមនិងសរីរាង្គផ្សេងទៀតបានយ៉ាងល្អអ្នកស្រីឲ្យដឹងទៀតថាការខ្សោះជាតិទឹកក្នុងរាងកាយធ្វើឲ្យបរិមាណឈាមទាបសម្ពាធឈាមធ្លាក់ចុះនិងងាយថយចុះបរិមាណអុកស៊ីហ្សែននៅក្នុងខ្លួនដែលអាចគំរាមកំហែងដល់អាយុជីវិតបាត់បង់ជាតិទឹកដោយសារគ្រុនឈាមនោះវាបើកដូចជាទឹកនេះគេដាក់តែឈាមអស់មកអញ្ចឹងវានៅសល់តែក្រកឈាមវាខ្លាំងបាត់ចឹងធ្វើយើងក្មេងនឹងវាស្លាប់មួយទៀតរាកនឹងវាបាត់បង់ជាតិទឹកជាតិឈូទឹកនោះវាជាតាមផ្សៃឈាមមនុស្សក្នុងពោះវៀនអញ្ចឹងទៅធ្វើឲ្យឈាមនឹងខាប់ដែរអញ្ចឹងបែកដុំលែងដែរទាំងបែកដុំមួយទៀតដោយសារក្តៅទៅក្តៅយើងអត់ញ៉ាំទឹកយើងអត់សូវចិត្តញ៉ាំទឹកបើអញ្ចឹងធ្វើឲ្យយើងមានចានវាអត់ស្លាប់ភ្លាមទេបាត់បង់ទឹកក្តៅនោះវាគួរឲ្យយើងពេលណាឈាមយើងខាប់ហ្នឹងទៅយើងទៅជាគ្រោះក្នុងតម្រងនោមយើងទៅជាជាតិពុលនៅក្នុងឈាមហ្នឹងកើនឡើងនិយាយទៅអត់ស្រួលខ្លួនធ្វើឲ្យតម្រងនោមរបស់យើងវាខ្សោយដោយសារតែវិជ្ជមោហាជាតិពុលនឹងអត់បានល្អវាខាប់លាងជាតិពុលអត់បានច្រើនអញ្ចឹងយូរយូរទៅធ្វើឲ្យយើងខូចតម្រងនោមខ្សោយតម្រងនោមហើយថ្លើមយើងក៏អញ្ចឹងដែរកណាត់ទឹកតិចទៅក្នុងខ្លួនយើងអញ្ចឹងក៏ចម្រោះអាជាតិពុលនឹងសរីរាង្គថ្លើមហើយនឹងតម្រងនោមវាហត់យូរទៅវាទៅជាថ្លើមនឹងក៏វាខូចអ្នកជំនាញវេជ្ជសាស្ត្របានផ្ដល់អនុសាសន៍ចំពោះការបង្ការនិងការការពារការខ្វះជាតិទឹកដោយត្រូវពិសាឬផឹកជាតិទឹកពី2លីត្រទៅ3លីត្រក្នុងមួយថ្ងៃស្របតាមរាងកាយឬបរិភោគអាហារដែលមានជាតិទឹកច្រើនដូចជាបន្លែផ្លែឈើតាមការណែនាំពិសេសនៅពេលអាកាសធាតុក្តៅឬត្រជាក់អ្នកត្រូវផឹកទឹកបន្ថែមដើម្បីជួយបន្ថយសីតុណ្ហភាពរាងកាយនិងជំនួសការបាត់បង់ជាតិទឹកមកវិញម្យ៉ាងវិញទៀតបើក្នុងលក្ខខណ្ឌក្អួតឬរាកអ្នកជំងឺត្រូវទទួលទានទឹកចំពោះរោគសញ្ញាដំបូងដោយគំរងចាំរហូតដល់ខ្សោះជាតិទឹកប៉ុន្តែករណីខ្សោះជាតិទឹកខ្លាំងត្រូវបញ្ជូនអ្នកជំងឺទៅមន្ទីរពេទ្យជាបន្ទាន់ចំណុចដែលគួរកត់សម្គាល់នោះគឺសូមគំរងចាំរហូតដល់អ្នកមានអារម្មណ៍ថាស្រេកទឹកដោយត្រូវប្រកាសថាអ្នកបានផឹកទឹកហើយគួរជៀសវាងទឹកផ្លែឈើភេសជ្ជៈកៃឡាទឹកដោះគោដែលមានជាតិប្រូតេអ៊ីនខ្ពស់និងមានជាតិអាល់កុលនាំឲ្យខ្សោះជាតិទឹកប៉ុន្តែអ្នកអាចហូបអាហារដែលមានតុល្យភាពរួមមានបន្លែផ្លែឈើដែលផ្ទុកបរិមាណទឹកអំបិលនិងវីតាមីនច្រើនដែលអាចជំនួយជាតិទឹកមកវិញនិងអាចជួយការពារការខ្សោះជាតិទឹកចា៎នាងខ្ញុំខែសុណងវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington